ចំរាបសួរដល់កូនអរគ្នាចាកូនអរគ្នាសុខសប្បាយដែរទេកូនចាអញ្ចឹងម៉ោងមុនកូនរៀននេះគេម៉ោងមុនចាកូនរៀនប្រែភាសាខ្មែរជាមួយអ្នកគ្រូវុធីណាចាអញ្ចឹងឥឡូវនេះម៉ោងទី2គឺជាម៉ោងចំណេះដឹងទូទៅម៉ោងអីគេកូនថ្ងៃពុធម៉ោងទី2ចាម៉ោងចំណេះដឹងទូទៅកូនត្រូវចាំណាចាអញ្ចឹងមុននឹងចូលទៅដល់មេរៀនចំណេះដឹងទូទៅរបស់យើងនេះថ្ងៃនេះសូមកូនអរគ្នាមកសូត្រប្រាក់កម្ពីជាមួយអ្នកគ្រូទាំងអស់គ
37និងជំពូក19ខ19ត្រូវឲ្យស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះនៃឯងនិងចូលគោរពប្រតិបត្តិឪពុកម្ដាយព្រមទាំងស្រឡាញ់អ្នកជិតខាងដោយខ្លួនឯងព្រះគម្ពីរម៉ាថាយជំពូក22ខ37និងជំពូក19ខ19អាមែនចាលោកខ្ញុំមែនតែអញ្ចឹងព្រះគម្ពីរមានព្រះបន្ទូលបប្រោមងរៀនឲ្យកូនអរគ្នាស្រឡាញ់ដល់ព្រះយេស៊ូវជាព្រះនេះយើងទាំងអស់គ្នាជាព្រះពិតណោះចាទី2គឺគោរពប្រតិបត្តិដល់ពុំម្ដាយស្ដាប់បង្គាប់ដល់បាម៉ាក់របស់កូនអរគ្នាស្រឡាញ់ដល់បាម៉ាក់របស់កូនអរគ្នាជាក្មេងល្អទី3គឺស្រឡាញ់អ្នកជិតខាងមានន័យថាមនុស្សដែលនៅជុំវិញខ្លួនកូនទាំងអស់គ្នាទាំងអស់ត្រូវតែស្រឡាញ់ចាលោកខ្ញុំមែនតែអញ្ចឹងមេរៀននៅថ្ងៃនេះកូនអរគ្នាចង់ដឹងដែរឬទេថាយើងនឹងរៀនអំពីអ្វីចាបើចង់ដឹងកូនមកអានចំណងជើងជាមួយអ្នកគ្រូណាចាតោះកូនអានជាមួយអ្នកគ្រូទាំងអស់គ្នាចំណេះដឹងទូទៅបើគ្មានគ្រួសារយើងរស់នៅយ៉ាងដូចម្ដេចចាម្ដងទៀតចំណេះដឹងទូទៅបើគ្មានគ្រួសារយើងរស់នៅយ៉ាងដូចម្ដេចចាអញ្ចឹងមេរៀនចំណងជើងនៅថ្ងៃនេះបើគ្មានគ្រួសារយើងយើងរស់នៅយ៉ាងដូចម្ដេចទៅចាអញ្ចឹងកូនស្ដាប់ជាមួយអ្នកគ្រូទាំងអស់គ្នាណាចាមុននឹងចូលទៅដល់មេរៀនរបស់យើងថ្ងៃនេះអ្នកគ្រូចង់រំលឹកមេរៀនចាស់សិនកាលពីថ្ងៃមុនយើងរៀនចំណេះដឹងទៅតាមពីអ្វីកូនចាគឺយើងរៀនចំណេះដឹងទូទៅដែលមានចំណងជើងថាការចេះជួយការងារផ្ទះទៅវិញទៅមកមែនអត់ចាអញ្ចឹងតើកូនអរគ្នាបានជួយការងារអ្វីខ្លះដល់មនុស្សនៅក្នុងក្រុមគ្រួសាររបស់កូនអរគ្នាចាជួយដូចជាលាងចានដាំបាយបោកផ្ទះបោកខោអាវជូតផ្ទះមែនអត់ចាអញ្ចឹងជួយតាប៉ាម៉ាក់កូនទេមែនអត់ទេចាជួយបងប្រុសបងស្រីរបស់ខ្ញុំអូបងប្រុសខ្ញុំកំពុងតែស្រោចទឹកដំណាំដូច្នេះខ្ញុំត្រូវតែជួយស្រោចទឹកដំណាំរបស់បងប្រុសខ្ញុំចាអញ្ចឹងកូនឃើញថាបងស្រីរបស់ខ្ញុំកំពុងតែអីគេបោកផ្ទះអញ្ចឹងខ្ញុំទៅជួយរើសសម្រាមទៅជួយជូតផ្ទះរបស់បងស្រីរបស់ខ្ញុំបានអត់កូនបានម៉ាក់របស់កូនកំពុងតែលាងចានអញ្ចឹងខ្ញុំជួយទៅលាងចានយកចានទុកឲ្យម៉ាក់ខ្ញុំប៉ារបស់ខ្ញុំកំពុងតែដាំដំណាំអញ្ចឹងខ្ញុំទៅជួយដាំដំណាំរបស់ប៉ាខ្ញុំស្រោចដំណាំរបស់ប៉ាខ្ញុំមែនអត់កូនចាអញ្ចឹងការងារច្រើនមែនតើកូនអាចជួយបានអត់បាននៅក្នុងក្រុមគ្រួសាររបស់កូនអាចជួយគ្នាទៅវិញទៅមកនៅពេលដែលកូនអាចគ្នាជួយការងារគ្នាទៅវិញទៅមកនៅក្នុងផ្ទះឃើញថាសប្បាយរីករាយអត់សប្បាយហើយការងារនោះក៏ឆាប់ហើយដែរមែនអត់ចាឧទាហរណ៍ថាបើកូនអរគ្នាឃើញថាបងស្រីបងកូនអរគ្នាកំពុងតែបោសផ្ទះប៉ុន្តែអត់ទៅជួយឯនឹងអង្គុយនៅហ្នឹងចុះបងស្រីបោសផ្ទះផងជូតផ្ទះផងទម្រាំទៅហើយយូរអត់យូរបើសិនជាកូនអរគ្នាទៅជួយឆាប់ហើយមែនអត់ចាលឿនហើយឃើញថាមានភាពសុបាយរីករាយជាមួយនឹងគ្នាណានៅក្នុងក្រុមគ្រួសាររបស់យើងមានភាពសុបាយរីករាយចាអញ្ចឹងកុំភ្លេចជួយការងារផ្ទះរបស់ប៉ាម៉ាក់របស់កូនអរគ្នានិងបងប្រុសបងស្រីយាយតាអ៊ំពូមីងរបស់កូនអរគ្នាណាជួយគ្នាទៅវិញទៅមកឲ្យការងារឆាប់ចប់ហើយនឹងមានភាពសុបាយរីករាយចានៅថ្ងៃនេះយើងចង់មកដល់មេរៀនថ្មីតើបើគ្មានគ្រួសាររបស់យើងយើងរស់នៅយ៉ាងដូចម្ដេចទៅចាបើគ្មានគ្រួសាររបស់យើងយើងរស់នៅតែម្នាក់ឯងមែនអត់ចាអញ្ចឹងឃើញថាកូនទាំងអស់គ្នាមានប៉ាមានម៉ាក់មានប្អូនប្រុសមានបងប្រុសប្អូនស្រីបងស្រីមានអ៊ំពូមីងយាយតាច្រើនមែនតើមែនអត់ក្រុមគ្រួសាររបស់កូនទាំងអស់គ្នាមានសមាជិកច្រើនមែនតើចាអញ្ចឹងឃើញថាបើសិនជាកូនទាំងអស់គ្នារស់នៅម្នាក់ឯងចាអត់មានប៉ាអត់មានម៉ាក់ឯងអញ្ចឹងកូនរស់នៅបានអត់
ban. Then I get the rock loyalty jump corner knee ban. Then I get June corner knee mouth salad ban. Up ban and not, but since you admin part of corner knee. Tack on a knee act for them now, can salad in ban not. Not ban eh. Jung one ain't a cool coin tap a corner knee in a rin. Ja, junk coin tan a clap. Mean pa tune mow, mean mat tune mow. Mean bong pro bong stray, bow, the gumming, tune mow, mean not. Ja, chop a clean book quad. Còn ở khi đa máu sẽ làm ấy. Bởi con chị đa máu ấy chà. Đợi bê đã đa máu mình cũng thật là ớt. Miền chà. Chân khinh tháp bụi qua mình em nhạc sống khăn khăn mến tên chà. Ôi thơ thả lời ní con nơi tôi khăn mến tên. Con ở toàn chạy thử một hồ bê mến ớt chà. Con ở toàn chạy đam bài ấy nó chà. Chân rõ thằng ngày để nà kết thử một hồ bài con. Rõ thằng ngày để nà kết đam bài con nhằm. Bởi con chìm mãi mến ớt. Bởi sân chỉ con ở khi ru nơi mình ai ạ. Mình mạng con ở khi. Chà con ở khi đam bài con ai bà nó. Ất ban, mê nót. Sló, nhằm khuôn ái bà nót. Ất ban đôi khí nè. Chẳng khơi thá, bà xin chỉ miên cồng cửa xa bỏ dường. Dường luôn nơi dạng đổi mà đấy. Bà có chỉ ai cao. Bà có chỉ dùng, mê nót. Ai cao trong miên cửa xa. Đặc biệt là miên cửa xa. Mấy mê riêng chắc bỏ dường. Mấy kẻ toàn chủ mối đường ca nghe ở ca chui phụ quát mê nót. Đặc biệt là miên phụ quát thứ. Ở chui ca nghe khí nè từ vinh từ móc khơi tham miên phép sạp bài rỉ rỉ sắp bài khá mẹ tên cho bác miên phụ quạt áo dân từ chui ca nghe nè nà bác có trên nơi mình ái ai cào nó ọt miên phép sạp bài rỉ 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 nó chẳng chẳng cọng cửa xa bác con ọc nè sống khăn nát sống khăn chẳng cho sẵn lành nâng sẽ đạp bằng quốc đó cọng cửa xa bác con ọc nè nè nà kết trên nạp bình chun con ọc nè ai một nơi khăn cọng cửa xa đọc cọc đào mùi nít เปรย์สู้จะเนี่ยเป็นจูนแล้วก็นักเนี่ยแบบในจมูกปวดจังโจก็นักเนี่ยสับบังควบหนึ่งสลังไม่โซ่แปลกับปีหายมันนัดสับบังควบปามะกรุปรัดแต่ปัดดอกปามะหาสลังมันดูในจมูกเวงครัวมันนัดจานจังคือสับบังควบปามะแล้วก็นักเนี่ยสลังดอกบองปอมปามะแล้วก็นักเนี่ยสำคัญนัดสำคัญปุ๊กควบเนี่ยเนี่ยชีจมไหนในชีวิตเราเยอะสำคัญขนาดเหม็นแต่นะจานจังเนี่ยขู่ออกแต่คนแบบดอกเปรย์สู้ได้ปัดเตียนเอาเนี่ยขู่ไอ้มารู้ในจมูกนั่งกรงครูซาบอเนี่ยขู่บาสันจีเนี
ើមួយក្មេងកំព្រាចាក្មេងកំព្រាពួកគេមិនមែនពួកគេមិនស្រឡាញ់គ្រួសារមិនមែនពួកគេមិនចង់រស់នៅជាមួយគ្រួសារទេប៉ុន្តែពួកគេកើតមកកំព្រាប៉ាម៉ាក់របស់ពួកគេអាចស្លាប់ចឹងទៅណាចាអញ្ចឹងឃើញថាពួកគេរស់នៅម្នាក់ឯងអញ្ចឹងឃើញថាពួកគេសុបាយរីករាយអត់សុបាយហើយពួកគេប្រកាសជាចង់មានក្រុមគ្រួសារមួយដែលកក់ក្ដៅពួកគេពិតជាចង់បានក្រុមគ្រួសារមួយដែលកក់ក្ដៅដូចយើងអញ្ចឹងមែនអត់ចាអញ្ចឹងឃើញថារស់នៅដោយឯកោចាអញ្ចឹងរស់នៅដោយឯកោខ្លាំងមែនតើចាយើងទៅមើលមួយទៀតអីគេជនអនាថាណោះចាជនអនាថាឃើញថាពួកគេរស់នៅមានក្រុមគ្រួសារអត់អត់មានទេឃើញថាពិបាករស់នៅក៏ពិបាកខ្លាំងមែនតើត្រូវចិញ្ចឹមជីវិតត្រូវរកលុយចិញ្ចឹមជីវិតដល់ខ្លួនឯងចាត្រូវធ្វើអ្វីដល់ម្នាក់ឯងអត់មានក្រុមគ្រួសារយើងនៅជាមួយទេណោះអញ្ចឹងឃើញថាឯកោខ្លាំងមែនតើពួកគេមិនមែនពួកគេជាកំហុសដែរមិនចង់បានគ្រួសារដែលពួកគេអត់អស្ចារ្យបង្គាប់ប៉ាម៉ាក់អស្ចារ្យប៉ាម៉ាក់ហើយរត់ចេញពីគ្រួសារមិនមែនទេចាដោយសារតែពួកគេកើតមកកំព្រាពួកគេកើតមកបែបនេះអញ្ចឹងធ្វើឲ្យពួកគេគ្មានភាពកក់ក្ដៅនៅក្នុងក្រុមគ្រួសារអញ្ចឹងពួកគេប្រកាសជាចង់បានក្រុមគ្រួសារដូចយើងខ្លះមែនតើអញ្ចឹងកូនអរគ្នាចាចំពោះកូនអរគ្នាមានប៉ាមានម៉ាក់មានបងប្រុសមានបងស្រីអញ្ចឹងកូនសប្បាយចិត្តត្រូវតែសប្បាយចិត្តហើយស្រឡាញ់និងស្ដាប់បង្គាប់ពួកគាត់ណាចាអរគ្នាមែនតើអញ្ចឹងនៅថ្ងៃនេះសំណួរដែលគេសួរថាបើគ្មានក្រុមគ្រួបើគ្មានគ្រួសាររបស់យើងរស់នៅយ៉ាងដូចម្ដេចបើគ្មានគ្រួសាររបស់យើងយើងនឹងរស់នៅដោយភាពឯកោចាគ្រួសារជាទី1ដែលនៅចាំលើកទឹកចិត្តចាចាំជួយចាពេលកូនអត់គ្នាឈឺអ្នកណាគេជួយប៉ាម៉ាក់បងប្អូនមែនអត់ចានាំទៅពេទ្យទិញថ្នាំឲ្យញ៉ាំមើលជំងឺស្រឡាញ់ថែទាំមែនអត់ចាចាំបើសិនជាពួកគេក្មេងកំព្រាពួកគេនៅកន្លែងដែរអត់មានក្រុមគ្រួសារពួកគេឈឺបានអ្នកណាជួយអត់មានទេណោះចាអត់មានអ្នកណាគេជួយពួកគេអញ្ចឹងពួកគេត្រូវតែជួយខ្លួនឯងពេលឈឺត្រូវរត់ទៅពេទ្យដោយខ្លួនឯងមែនអត់ចាអញ្ចឹងកូនអរគ្នាត្រូវតែអរព្រះគុណទៅកាន់ព្រះយេស៊ូវដែលឲ្យកូនអរគ្នាមានក្រុមគ្រួសារដ៏កក់ក្ដៅចាអរគុណមែនតើអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺបានចប់ហើយចាជាចុងក្រោយអ្នកគ្រូចង់មានសំណួរសួរទៅកាន់កូនអរគ្នាថាចាសំណួរគឺនៅចំណងជើងយើងតែម្ដងអញ្ចឹងសូមកូនឆ្លើយមកវិញណាចាចាអញ្ចឹងអ្នកគ្រូអានម្ដងទៀតបើគ្មានក្រុមគ្រួសាររបស់យើងរស់នៅយ៉ាងដូចម្ដេច
ចាស់ ម្ដង ទៀត បើ គ្មាន ក្រុម គ្រួសារ របស់ យើង រស់ នៅ យ៉ាង ដូច ម្ដេច ចា៎ complex ណាស់ ឆ្លើយ តប មក កាន់ អ្នក គ្រូ វិញ អរគុណ ច្រើន ដែល គាត់ គ្នា បាន ចំណាយ ពេល វេលា រៀន ជាមួយ អ្នក គ្រូ នៅ ថ្ងៃ នេះ ចា៎ ហើយ ក៏ សូម ទោស រាល់ កំហុស ដែល អ្នក គ្រូ និយាយ ទៅ ខុស ឬ ក៏ មិន សម គួរ កន្លែង ណា មួយ សូម អធិស្ឋាន ដល់ អ្នក គ្រូ នៅ ផង ដែរ ណា លោក ណា មែន ទេ យើង នឹង ជួប គ្នា នៅ ម៉ោង បន្ទាប់ ទៀត ជា ម៉ោង 8 ភាសា អង់គ្លេស